ទំនប់សូឡាត្អនកន្លែងធ្វើទំនប់ទឹកពងឡើងខ្លាំងទឹកឡើងហើយព្រៀបស្ទឹងហើយឡាននេះបើសិនជាស្ទឹងចាស់អាចលិចលិចខ្នល់ប៉ុន្តែគេធ្វើទំនប់ទៅនឹងខ្ពស់ទៅតាមលើផ្លូវឬខ្ពស់បន្តិចទៅអត់លិចទៅតាមស្នាមចាស់លិចលិចផ្លូវហឹងណែអូខេទឹកច្រើនណាភ្លៀងនៅខាងសំឡូត2 3ថ្ងៃគឺមកហើយសឹងសង្កែខណ្ឌអស់ជីវតោបានណាតែមិននៅខ្មៅអញ្ចឹងមិនសូវជាស្រួលភ្លៀងទៀតមិនទៅអរគុណច្រើនសម្រាប់ទស្សនាជួបគ្នាវីដេអូក្រោយ